នុស្សម្នាក់ម្នាក់តែងយកការស្រឡាញ់ធ្វើជាគោលដៅជីវិតសម្រាប់ខ្ញុំធម្មជាតិសង្គមនិងវប្បធម៌គឺជារឿងដែលផ្សារភ្ជាប់ក្នុងបេះដូងខ្ញុំជានិច្ចក្រៅពីនេះខ្ញុំចូលចិត្តបង្កើតទំនាក់ទំនងជាមួយអ្នកផ្សងព្រេងដូចគ្នាហើយយើងនិទានរឿងពីកន្លែងដែលយើងបានទៅឲ្យអ្នកដទៃបានដឹងI see you again on the same road we used to hide and escape. We danced, we used to dance to the fire, never thinking of anything else. I feel you, I need you. I feel you, you finally see me again. I need you, I feel you, I need you. You finally see me again. ពេលខ្លះអ្នកតន្ត្រីមើលមកយើងដូចនោះឈួតអញ្ចឹងប៉ុន្តែអ្វីដែលយើងធ្វើគឺយើងធ្វើតាមបេះដូងហើយចង់ឲ្យមនុស្សជាស្រឡាញ់បរិស្ថានធម្មជាតិនិងយល់ពីតម្លៃរបស់វានេះគឺតំបន់ទន្លេមេគង្គវាប្រៀបបាននឹងសរសៃឈាមបេះដូងនេះគឺព្រៃរ៉ាមសារវាជាព្រៃដែលផ្ដល់អត្ថប្រយោជន៍ជាច្រើនដូចជាទឹកដីល្បាប់បង្កើតដែនកោះជាជំរុកមច្ឆជាតិនិងជីវៈចម្រុះនានាចំណែកផ្សោតក៏មានវត្តមាននៅតែទន្លេនេះតែប៉ុណ្ណោះហើយវាជាទូអង្គដែលទាក់ទាញភ្ញៀវទេសចរខ្លាំងបំផុតចំពោះប្រជាជនវិញរីករាយតាក់និងចិត្តល្អខ្លាំងណាស់ណាស់ត្រីមួយនេះហូបបងខ្ញុំអោយជីវភាពពួកគាត់ពឹងផ្អែកទាំងស្រុងទៅលើអនុផលពីទន្លេមេគង្គទាំងការនេសាទនិងការធ្វើស្រែចម្ការមួយវិញទៀតពួកគាត់ប្រកាន់ភ្ជាប់នូវជំនឿសាសនាប្រពៃណីដ៏ល្អឥតខ្ចោះនិងមានទួលនីតិថែរក្សាប្រវត្តិសាស្ត្រសម្រាប់ក្មេងជំនាន់ក្រោយផងដែរនិយាយទៅទីនេះពិតជាល្អខ្លាំងណាស់សម្រាប់វិស័យទេសចរដូច្នេះហើយយើងគួរចូលរួមអភិរក្សធនធានបរិស្ថានធម្មជាតិដ៏មានតម្លៃនេះមុខខ្ញុំតតមុខអានេះមក